ជំរាបសួរពុកម៉ែបងប្អូនបាទបាទចង់បង្ហាញពុកម៉ែបងប្អូនទីរស័យមួយតើបាទដែលខ្ញុំទើបតែជាវពីគេមកដែរទេមិនមែនរស់បានខ្លួនឯងទេបាទដោយសារវាមានវារៀងផ្លែកអញ្ចឹងខ្ញុំក៏នឹកខាងរួមដែរបានប្រទេសទេប្រភេទជុំឈើច្រត់បាទនេះយើងអាចនិយាយថាជាជុំញីឈ្មោះថាបានដែរបាទដោយសារជុំនេះគឺអោបគ្នា គឺនេះបងប្អូនមើលនេះពីមុខពីមុខនោះមានចុងទំទឹមគ្នាពីរអញ្ចឹងទៅបាទបន្ទាប់មកនេះបន្ទាប់មកខាងនេះគឺបានតែកងុកទេដូចជាទំពក់អញ្ចឹងបងប្អូនបាទហើយបើដើមខាងនោះគឺជុំហ្នឹងហើយដើមខាងនោះគឺជុំជុំទៅអញ្ចឹងទៅ បើសិនជាបានពីជុំបើថាសិនបានជុំនេះគ្នាហើយជាប់គ្នាអញ្ចឹងវិញគឺមិនដឹងជាល្អយ៉ាងណាទេបងប្អូនបាទហើយឃើញស្អាតផ្លែអញ្ចឹងទៅក៏សុំចែកជាវបាទសុំចែកជាវយកមកទុកឆ្លាក់ជាក្បាលនេះប្រភេទញីឈ្មោលបាទឆ្លាក់ជានេះឆ្លាក់ប្រភេទញីឈ្មោលអញ្ចឹងទៅហើយជាងមិនដឹងជាងជាឆ្លាក់អត់ទេញីឈ្មោលអញ្ចឹងពួកអីមិនដឹងថានេះណាញីនេះដាក់ឈ្មោលបាទ ហើយខណៈនិយាយលេងទេផែគេយកមកឆ្លាក់ជានេះទំទឹមគ្នាអញ្ចឹងទៅយើងចាត់ទុកថាគឺជាគូគេជាញីឈ្មោលគេអញ្ចឹងទៅដែលដោះមកហើយនៅអោបជាប់គ្នាស្អិតជាប់គ្នាអញ្ចឹងហើយបេះអត់ចេញទេបងប្អូនអត់អង្គើសោះហ្មងអត់អង្គើសោះខណៈញាក់បន្តិចក៏អត់ញាក់ដែរណែនប៉ះទាំងអស់បាទហ្នឹងហើយទៅយកមកដល់ផ្ទះមិញទេបាទអឺខ្ញាតាមរយៈ 4 ខាំ ញ៉ាតាមរយៈ4ខាំទៅទៅយកមិញទេបាទអឺអីវ៉ាន់មកដល់តាំងពីម្សិលប៉ុន្តែដោយសារពីម្សិលហ្នឹងចូលព្រៃឫស្សីមកវិញយប់អញ្ចឹងក៏បានយោទេបាទហ្នឹងហើយឡើយទំយោមកដល់អញ្ចឹងក៏ដាក់ចែកជូនបងប្អូនទស្សនាឃើញស្អាតម្យ៉ាងដែរបាទហើយដើមនេះប្រង់ភ្លើងល្អនេះបងប្អូននេះដើមប្រង់ភ្លើងល្អហ្មងមិនមានជាគាត់យើងបុតពុតឬក៏រោលភ្លើងពុតអីទេបាទគឺត្រង់អញ្ចឹងហ្មង นั่นไงกระปุ๊กกระปุ๊กโจลจุดปีใหม่ด้วยบ้างนั่นไงเรายังตกอ่อยสระสั่งติ๊กจะสงวนติ๊กจะมือยังอยู่ตัวฉลักจีเนะมะกู้บ้างดักตังเลยเท่าสะอาดอย่างได้นั่นไงเอาคนมองปอนวิดีโอนี้คือเมย์ปนังเต็มบ้างขอยมส้มจะเรียบเลย